Hosanna, Hosanna, Hosanna no takbo bon bon. Hosanna, Hosanna, Hosanna no takbo bon bon. 영롱 뼈딩 똥랑 아까서 사람강 영밭 강랑아 뼈볼소 호사나 너 땅보 만번 호사나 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 너 땅보 만번 호사나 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 너 땅보 만번 영롱 뼈딩 똥랑 아까서 사람강 영밭강랑 아브라보리소 호사나 너 땅보 만번 호사나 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 높은 곳에서 호사나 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 높은 곳에서 주의 이름 높여 다 찬양하라 귀하신 주 나의 하나님 주님께 영광 돌리세 영롱 뼈딩 똥랑 아까서 사람강 영밭 강랑 아오뼈보리소 호산나 너 땅보 원번 Prakrit yang pisah trong yang prokat trong chista som công nơi trong nào con đạo yang lok trong lang đại cả sơ sa phải bong con sông tăng trong làng bè yang phải bong con sông tăng liu làng bè yang phải bong con sông tăng liu làng sông trong yên mơ sao liu lời ông yang pisah trong yang prokat trong chista som công nơi trong nào con đạo yang lok trong lang đại cả sơ sa bè yang phải bong con sông tăng trong làng bè yang phải bong con sông tăng liu làng bè yang phải bong con sông tăng liu làng sông trong yên mơ sai 주님을 찬양하오니 주님을 경배하오니 왕이신 예수여 오셔서 좌정하사 다스리소서 아멘. 우리 함께 기도하겠습니다. 우리 자신을 마음껏 축복하며 기도하겠습니다. យើងទៅឋានប្រទានពរខ្លួនឯងអស់ពីចិត្ត
정말 성령으로 말씀을 체험하게 해주십시오. ឲ្យយើងបានទទួលបានបទពិសោធន៍ដើម្បីទទួលព្រះពរពីព្រះអង្គ 말씀을 경험시켜 주십시오. ឲ្យព្រះញាតិបរិសុទ្ធទ្រង់ជួយយើងឲ្យទទួលបានបទពិសោធន៍ជាមួយព្រះបន្ទូល 말씀이 실제되는 시간 될 수 있도록 자신을 축복하며 기도하겠습니다. ឲ្យពេលវេលានេះជាពេលវេលាទទួលព្រះបន្ទូលដ៏ពិតច្បាស់ពីទ្រង់ផងដែរសូមអធិដ្ឋានជាមួយគ្នា 살아계신 하나님 아버지 너무나 고맙고 감사합니다. ព្រះអង្គសូមព្រះអង្គអរគុណ 오늘부터 히브리서 말씀이 시작이 됩니다. នឹងបកប្រែ 하나는 សូម 저도 បាប់ទុំគុំ 듣는 សូម 우리도 ទ្រង់ជួយ 성령으로 គុំអបញ្ញា 이 ដល់ទុំ 말씀을 គុំតាមបកប្រែ 깨닫고 ស្ដាប់ភា 경험하기 សា 원합니다. កូរ៉េ 하나님 យល់ 아버지 ច្បាស់ 귀한 ដែរ 말씀을 សូមព្រះ 체험할 수 있게 ធ្វើ 도와주십시오. ការ 성령으로 깨달을 수 있게 도와주십시오. 성령으로 누릴 수 있게 도와주십시오. 성령으로 이 귀한 말씀을 체험하며 누리며 나아갈 수 있도록 역사해 주시옵소서. 예수 이름으로 기도하오니 아버지 이 시간을 성령님께서 이끌어 주시고 함께해 주시고 영광 받아 주시옵소서. 오직 아버지께 모든 영광 돌리며 예수 이름으로 기도드렸습니다. 아멘. 오늘부터 이제 몇 주간에 걸쳐서 히브리서 말씀을 나누려고 합니다. ចាប់ពីថ្ងៃនេះទៅយើងនឹងរៀនអំពីព្រះគម្ពីរហេព្រើរតទៅ 그래서 여러분에게 부탁드리는 것은 히브리서를 매일 한 장씩이라도 읽어봤으면 좋겠습니다. អញ្ចឹងជាការស្នើសុំរបស់ខ្ញុំសូមគោរពអញ្ជើញលោកគ្រូអ្នកគ្រូហើយនិងបងប្អូនទាំងអស់គ្នាចាប់ពីពេលនេះទៅសូមអញ្ជើញអានព្រះគម្ពីរហេព្រើរក្នុងមួយថ្ងៃមួយជំពូក 그래서 히브리서 이 시리즈를 마칠 때 최소 5번에서 10번은 히브리서를 읽어봤으면 좋겠습니다. អញ្ចឹងយ៉ាងហោចណាស់សូមគោរពអញ្ជើញព្យាយាមអានព្រះគម្ពីរហេព្រើរពី5ដងទៅ10ដងល្អមែនទែន 오늘은 히브리서를 들어가기 앞서서 준비 운동하는 시간을 갖도록 하겠습니다. អញ្ចឹងថ្ងៃនេះគឺប្រៀបបានដូចជាការចាប់ផ្ដើមនឹងការចូលរៀនព្រះគម្ពីរហេព្រើរដូចយើងចាប់ផ្ដើមកម្ដៅសាច់ដុំអញ្ចឹង 우리가 성경 공부를 하는 이유는 하나님의 뜻을 알고자 공부하는 것입니다. មូលហេតុដែលយើងចាប់ផ្ដើមរៀនព្រះគម្ពីរគឺយើងចង់ដឹងអំពីបំណងព្រះハតីរបស់ព្រះ 그래서 하나님의 뜻을 알고 하나님의 뜻을 따라 믿고 순종함으로써 អញ្ចឹងយើងដឹងពីបំណងព្រះハតីរបស់ព្រះហើយយើងជឿលើព្រះបន្ទូលព្រះអង្គហើយយើងដើរទៅតាមព្រះបន្ទូលព្រះអង្គ 하나님이 기뻐하시는 삶, 하나님께 영광 돌리는 삶을 살 수 있습니다. ដើម្បីឲ្យយើងរស់នៅថ្វាយសិរីល្អរស់នៅទៅតាមបំណងព្រះハតីព្រះអង្គដែលព្រះអង្គសពព្រះハតីផងដែរ 성경은 구약과 신약으로 나눠져 있습니다. ព្រះគម្ពីរយើងបានបែកជាពីរព្រះគម្ពីរសញ្ញាចាស់ហើយនិងព្រះគម្ពីរសញ្ញាថ្មី 이것을 좀 점으로 표시해 보겠습니다. ឥឡូវនេះយើងនឹងបង្ហាញលាតត្រដាងបន្តិចម្ដងជាមួយគ្នា 그러니까 이 구약에서 하나님의 뜻을 알려주셨습니다. នេះគឺជាព្រះគម្ពីរសញ្ញាថ្មីព្រះគម្ពីរសញ្ញាសំទោសព្រះគម្ពីរសញ្ញាចាស់ព្រះគម្ពីរសញ្ញាចាស់គឺបង្ហាញពីបំណងព្រះハតីរបស់ព្រះ 그런데 구약만 있고 신약이 없었다면 하나님의 뜻을 자신의 원하는 대로 생각들을 했을 것입니다. ប្រសិនបើអត់មានសញ្ញាថ្មីមានតែសញ្ញាចាស់អញ្ចឹងអ្វីទាំងអស់គឺតាមតែបំណងចិត្តរបស់ខ្លួនឯងនឹងឯង 뭐 구제하는 것이 맞다. ឧទាហរណ៍ខំស្វះស្វែងស្វាធ្យាយ 뭐 율법을 지키는 것만이 맞다. ខំធ្វើទៅតាមច្បាប់ទម្លាប់ក្រឹតវិន័យ 제사는 이렇게 드려야 한다. ត្រូវតែរៀបចំតាមក្បួនខ្នាតរបៀបថ្វាយយ៉ាញ់បូជាត្រូវធ្វើអញ្ចឹង 자기의 생각대로 하나님을 기쁘시게 하는 것은 이것이다 말했을 것입니다. ហើយក៏ត្រូវបើសិនអត់មានសញ្ញាថ្មីទេត្រូវតែធ្វើទៅតាមអ្វីតាមគណិតរបស់គេធ្វើយ៉ាងម៉េចដើម្បីឲ្យព្រះអង្គសពព្រះハតីចេញតាមគណិតរបស់ខ្លួនឯង 그런데 하나님께서는 신약이라는 점을 정확히 주셨기 때문에 ប៉ុន្តែដោយសារព្រះអង្គម្ចាស់ទ្រង់ប្រទានព្រះគម្ពីរសញ្ញាថ្មីមកគឺច្បាស់លាស់តែមួយ 우리는 정확하게 하나님의 뜻을 쫓아 살아갈 수 있게 되었다라는 것입니다. ហើយយើងរស់នៅយ៉ាងត្រឹមត្រូវចំតាមបំណងព្រះハតីព្រះអង្គតែមួយ 그러니까 이 신약은 방향을 제시해 주는 역할을 합니다. អញ្ចឹងហើយព្រះគម្ពីរសញ្ញាចាស់គឺមានឥទ្ធិពលដើម្បីតម្រង់ទិសដៅ 쉽게 말해서 너희 예수 믿고 살아야 한다. និយាយងាយស្រួលស្ដាប់គឺប្រាប់ថាអ្នករាល់គ្នាត្រូវតែ
រស់នៅទទួលជឿព្រះយេស៊ូវគ្រីស្ទក្នុងការរស់នៅក្នុងការទទួលជឿព្រះយេស៊ូវគ្រីស្ទ 예수 믿는 것이 하나님의 뜻이다. ការទទួលជឿព្រះយេស៊ូវគ្រីស្ទគឺជាបំណងព្រះហឫទ័យព្រះអង្គសពព្រះហឫទ័យឲ្យយើងទទួលជឿ 다른 데로 달리지 마라. កុំឲ្យទៅខំប្រឹងប្រែងខំធ្វើអ្វីផ្សេងក្រៅពីជឿព្រះយេស៊ូវ 이처럼 우리는 구약을 통해서 우리가 죄인인 것을 깨닫게 되고 អញ្ចឹងហើយយើងតាមរយៈសញ្ញាចាស់នឹងយើងបានស្គាល់អំពើបាបយើងបានភ្ញាក់រលឹកដឹងខ្លួនថាខ្លួនយើងមានអំពើបាបហើយតាមរយៈសញ្ញាចាស់ 그리고 예수 그리스도를 만남으로 용서받는 그 기쁨을 경험하게 된다라는 것입니다. ហើយយើងទទួលបានព្រះយេស៊ូវគ្រីស្ទគឺដោយដំណឹងល្អដោយអំណរដោយព្រះគុណទទួលបានការអភ័យទោសបាបតាមរយៈព្រះយេស៊ូវគ្រីស្ទ 그런데 히브리서가 귀한 이유가 여기에 있습니다. ដូច្នេះហើយព្រះគម្ពីរហេព្រើរមានចំណុចសំខាន់គឺត្រង់ចំណុចនឹងឯង 왜냐하면 히브리서는 구약을 말하고 있고 예수를 말하고 있기 때문입니다. ពីព្រោះថាព្រះគម្ពីរហេព្រើរគឺនិយាយអំពីព្រះគម្ពីរសញ្ញាចាស់ហើយក៏និយាយអំពីព្រះយេស៊ូវគ្រីស្ទផងដែរ 구약은 너희가 오실 분을 만나야 한다. ព្រះគម្ពីរហេព្រើរប្រាប់ថាតួអង្គដែលត្រូវយើងមកយើងត្រូវទៅជួប 너희는 구세주를 만나야 살 수 있다라고 말씀하십니다. ហើយប្រាប់ថាទាល់តែអ្នករាល់គ្នាជួបព្រះអង្គសង្គ្រោះទើបយើងអាចរស់បាន 그리고 신약에 와서 바로 그분이 예수 그리스도다라고 알려주시는 것입니다. ដោយហើយព្រះវិញ្ញាណបរិសុទ្ធបានទ្រង់បានជាងមកប្រាប់ថាគឺព្រះយេស៊ូវគ្រីស្ទគឺជាព្រះអង្គសង្គ្រោះរបស់យើង 그런데 이 예수님이 요한복음 16장 5절 6절에서 이렇게 말씀하십니다. ហើយព្រះយេស៊ូវគ្រីស្ទបានមានបន្ទូលនៅព្រះគម្ពីរយូហានជំពូក16ខ5បានមានបន្ទូលដូចនេះថា 지금 내가 나를 보내신 이에게로 가는데 너희 중에서 나더러 어디로 가느냐가 묻는 자가 없고 도리어 내가 하는 이 말을 함으로 너희 마음에 근심이 가득하였도다. ប្រាប់ថាខ5និងខ6តែឥឡូវនេះខ្ញុំទៅឯព្រះអង្គដែលចាត់ឲ្យខ្ញុំមកហើយក្នុងពួកអ្នករាល់គ្នាគ្មានអ្នកណាសួរខ្ញុំថាលោកអញ្ជើញទៅឯណានោះទេប៉ុន្តែអ្នករាល់គ្នាមានចិត្តពេញដោយសេចក្តីព្រួយដោយព្រោះខ្ញុំបានប្រាប់សេចក្តីទាំងនេះ 이렇게 구약에서 약속하신 예수님이 오셔서 예수님을 만나는 자마다 기쁨이 넘쳤습니다. ចឹងនៅពេលដែលគ្រប់គ្នាបានទទួលជួបព្រះយេស៊ូវគ្រីស្ទហើយគឺគ្រប់គ្នាឯងមានសេចក្តីអំណរមែនទែន 오병이어의 이적에 병든 자는 다 치료받고 죽은 자까지 살아났습니다. អ្នកដែលមានជំងឺត្រូវបានជាសះស្បើយអ្នកដែលបានស្លាប់ត្រូវបានរស់វិញតាមព្រះចេស្តារបស់ព្រះយេស៊ូវ 그러니까 예수님과 함께하는 그 시간들이 너무 행복했습니다. ចឹងពេលវេលាដែលបានគង់នៅជាមួយព្រះយេស៊ូវគ្រីស្ទគឺជាពេលវេលាដែលមានសុភមង្គលមែនទែន 그리고 이 예수님과 함께라면 아무 문제 없겠다라고 생각하고 있었는데 ហើយនៅពេលដែលបានជួបព្រះយេស៊ូវគ្រីស្ទហើយគឺអត់បានគិតនៅរឿងអ្វីផ្សេងនោះទេ 갑자기 사람들을 모아놓고 예수님께서 자기가 떠나가겠다라고 말씀하시는 것입니다. ដល់ពេលបានរំពេចព្រាហ្មណ៍នឹងឯងក៏មនុស្សជាច្រើនក៏បានចាក់ចែងពីព្រះយេស៊ូវគ្រីស្ទចេញទៅ 그러니까 얼마나 마음에 근심이 가득했겠습니까? នឹងនៅពេលនោះចាប់ដើមមានចិត្តចោទប្រកាន់ជាច្រើន 그때 계속 말씀하십니다. ហើយក៏និយាយហើយក៏ព្រះអង្គបានមានបន្ទូលបន្តទៀតផងដែរ 요한복음 16장 7절에 그러하나 내가 너에게 실상을 말하노니 내가 떠나가는 것이 너에게 유익이라 내가 떠나가지 아니하면 보혜사가 너희에게로 오시지 아니할 것이요 가면 내가 그를 너희에게 보내리니 ដូចនៅក្នុងព្រះគម្ពីរយូហានចំពុក16ខ7បានមានបន្ទូលថាខ្ញុំប្រាប់តាមត្រង់ថាដែលខ្ញុំទៅនោះមានប្រយោជន៍ដល់អ្នករាល់គ្នាវិញត្បិតបើខ្ញុំមិនទៅទេនោះព្រះដ៏ជាជំនួយក៏មិនមកឯអ្នករាល់គ្នាដែរតែបើខ្ញុំទៅនោះខ្ញុំនឹងចាត់ទ្រង់ឲ្យមក 여기서 실상이라고 하는 헬라어는 알레세이아라고 말합니다. ទីនេះព្រះគម្ពីរ실상 무슨 실상 여기 앞부분에 실상이라는 거 내가 너희에게 실상을 말하노니 ប្រាប់ថាពេលថាប្រាប់ថានឹងគឺក្នុងព្រះគម្ពីរភាសា Hela Greek ភាសា Greek ប្រាប់ថា Aletheia 이것을 다시 말하면 진리라는 것입니다. Aletheia នេះប្រាប់ថាសេចក្តីពិត 그러니까 이 실상이라는 것은 진리요. អញ្ចឹងសេចក្តីពិតនឹងឯងគឺត្រង់តាមត្រង់មកនៅក្នុងព្រះគម្ពីរខ្មែរយើងថា
ខ្ញុំប្រាប់តាមត្រង់ត្រង់ម្នាក់ចំចំ 진리는 불변하는 법입니다. 변하지 않는 법. ពាក្យថាប្រាប់ត្រង់ត្រង់ឬស្ដីពិតយើងប្រែជាខ្មែរថាស្ដីពិតហ្នឹងគឺត្រឹមត្រូវដែលមិនបំផ្លាញច្បាប់ទេ 그러니까 하나님께서 내가 가지고 있는 변하지 않는 법을 지금 말한다. ចឹងព្រះយេស៊ូវគ្រីស្ទប្រាប់ថាខ្ញុំមានច្បាប់ដែលត្រឹមត្រូវច្បាប់ពិតដែលមិនប្រែប្រួលគឺច្បាប់ហ្នឹងគឺនៅជាមួយនឹងខ្ញុំ 진짜를 말하겠다. គឺមានន័យថាម៉េចគឺព្រះយេស៊ូវប្រាប់ថាទ្រង់ប្រាប់ត្រង់ត្រង់ប្រាប់ពិតពិត 예수님이 떠나가는 것이 너희에게 유익이라는 것입니다. ប្រាប់ថាការដែលព្រះយេស៊ូវគ្រីស្ទបានចាក់ចេញពីអ្នករាល់គ្នាគឺអ្នករាល់គ្នាគឺទទួលជ័យជំនះអ្នករាល់គ្នាទទួលចំណេញ 왜냐하면 예수님이 떠나가야 보혜사 성령이 오시기 때문입니다. ហេតុអីបានថាទទួលជ័យជំនះទទួលចំណេញពីនៅពេលដែលព្រះយេស៊ូវគ្រីស្ទបានចាក់ចេញពីយើងទៅព្រះអង្គនឹងបញ្ជូនព្រះញាតិបរិសុទ្ធមកថែរក្សាការពារយើង 그러니까 이 말씀을 우리가 깊이 생각해 봐야 합니다. អញ្ចឹងព្រះបន្ទូលចំណុចនេះយើងត្រូវតែគិតឲ្យបានស៊ីជម្រៅជាមួយនឹងគ្នា 예수 믿는 것이 무엇이 유익하냐? តើការដែលនៅជាមួយព្រះយេស៊ូវគ្រីស្ទតើនឹងទទួលបានចំណេញអ្វី 진짜 내 삶에 유익한 것이 무엇이냐? តើការរស់នៅតើជីវិតរបស់យើងដែលរស់នៅនឹងតើមានប្រយោជន៍អ្វី 돈을 많이 버는 것이 유익한 것입니까? តើការរស់នៅទៅយើងទទួលរកលុយបានច្រើនទៅជាប្រយោជន៍នឹងការរកលុយបានច្រើនឬ 명예를 얻는 것이 유익한 것입니까? ឬក៏ខំដណ្ដើមរកបានកិត្តិយសឋានៈតំណែងជាប្រយោជន៍ឬ 이 땅에서 잘 되는 것이 유익한 것입니까? ឬក៏ការរស់នៅលើផែនដីនេះមានការអសប្បាយរស់នៅបានល្អត្រឹមត្រូវគឺជាប្រយោជន៍ 아니다. 내가 진리로 말한다. ប៉ុន្តែព្រះអង្គថាមិនមែនទេប៉ុន្តែព្រះអង្គចង់និយាយអំពីសេចក្តីពិតសេចក្តីត្រង់ត្រង់ត្រឹមត្រូវ 너희에게 보혜사 성령이 오시는 것이 유익하다라는 것입니다. ប្រាប់ថាព្រះវិញ្ញាណបរិសុទ្ធនឹងព្រះដល់ជាជំនួយព្រះដល់ជាជំនួយនឹងមកកាន់អ្នករាល់គ្នាគឺជាប្រយោជន៍ជាជាង 그러니까 믿음 생활에서 성공하는 비결이 여기에 있습니다. អញ្ចឹងជីវិតនៃសេចក្តីជំនឿគឺនៅត្រង់ចំណុចត្រង់នឹងឯង 보혜사 성령에 의한 신앙생활을 해야 하는 것입니다. គឺព្រះវិញ្ញាណបរិសុទ្ធមានន័យថាព្រះដល់ជាជំនួយនឹងជួយនឹងការជីវិតនឹងការប្រកបដោយសេចក្តីជំនឿ 우리에게 보혜사 성령이 오셨다면 우리는 유익합니다. នៅពេលដែលព្រះដល់ជាជំនួយគឺព្រះវិញ្ញាណបរិសុទ្ធយាងមកគឺយើងទទួលជាប្រយោជន៍សម្រាប់ជីវិតរបស់យើងរស់នៅ 그렇기 때문에 예수님이 떠나가신다라는 것입니다. ដោយសារតែយើងនឹងទទួលព្រះវិញ្ញាណបរិសុទ្ធហើយព្រះយេស៊ូវគ្រីស្ទចាំបាច់ត្រូវតែចាក់ចេញពីយើង 왜냐하면 예수님이 떠나가야만 성령님께서 예수님을 만난 기쁨을 완전한 것으로 가질 수 있게 만들어 주시기 때문입니다. ពីព្រោះថាទាល់តែយើងចាក់ចេញទៅព្រះវិញ្ញាណបរិសុទ្ធព្រះដល់ជាជំនួយមកជួយដល់យើងផងដែរ 보혜사 성령을 통해서만 예수님이 이루어 놓으신 일들이 우리의 것이 되기 때문입니다. ព្រះវិញ្ញាណបរិសុទ្ធព្រះដល់ជាជំនួយនឹងឯងគឺជាព្រះដល់ជួយដល់យើងនឹង 하나님이 인간을 창조하셨습니다. ព្រះអង្គម្ចាស់ទ្រង់បានបង្កើតមនុស្សមក 그렇게 창조하실 때 하나님의 형상을 따라 모양대로 창조하셨습니다. ហើយព្រះអង្គបានបង្កើតជាងមកឲ្យដូចរូបនិងរាងអង្គទ្រង់ 그리고 그 하나님의 형상은 예수님입니다. ហើយរូបរាងរបស់ព្រះអង្គនឹងឯងរាងរបស់ព្រះអង្គគឺព្រះយេស៊ូវគ្រីស្ទនឹងឯង 그래서 골로새서 1장 15절에 그는 보이지 아니하시는 하나님의 형상이요 모든 창조들보다 먼저 나신 자니. នៅក្នុងព្រះគម្ពីរកូឡូសចំពុក1ខ15ថាដែលទ្រង់ជារូបអង្គនៃព្រះដ៏មើលមិនឃើញជាបងច្បងនៃគ្រប់ទាំងអស់ដែលព្រះបានបង្កើតមក 그런데 우리는 모양이라는 것입니다. ហើយយើងគឺជារាងខាងក្រៅ 그러니까 다시 말해서 겉껍데기라는 것입니다. មានន័យថារាងខាងក្រៅមានន័យយើងគឺជាសម្បកយើងសម្បកឬគឺជាពុំ 그러니까 우리는 창조 때부터 형상이신 예수님이 채워지도록 창조되었다라는 것입니다. អញ្ចឹងព្រះអង្គបង្កើតយើងមកជាសម្បកឬគឺជាពុំដើម្បីមានកន្លែងដាក់រូបនឹងគឺកន្លែងបំពេញរបស់ព្រះយេស៊ូវគ្រីស្ទ 왜 예수 믿어야 하는가? ហេតុអ្វីបានយើងចាំបាច់ទទួលជឿព្រះយេស៊ូវ 예수 믿어야 살 수 있도록 하나님이 창조하셨다라는 것입니다. គឺ
ទើបតែទទួលជឿព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យព្រលឹងមានយើងបានរស់ឡើងគឺចាំបាច់ត្រូវទទួលជឿព្រះយេស៊ូវ 그런데 문제는 심지어 인간이 죄인까지 돼버린 것입니다. ប៉ុន្តែអ្វីដែលសោកស្ដាយនោះមនុស្សត្រូវបានជាប់បាបមកជាមួយ 그렇게 구주 되신 예수님을 만나지 않고서는 우리는 살 수 없게 된 것입니다. ដោយសារតែជាប់បាបអញ្ចឹងហើយបើមិនពឹងផ្អែកទទួលជឿព្រះយេស៊ូវគ្រីស្ទទេជីវិតយើងមិនអាចរស់នៅបាននោះទេ 그러니까 인간 안에 예수님이 들어와야 살 수 있는 것입니다. អញ្ចឹងហើយទើបតែព្រះយេស៊ូវគ្រីស្ទយាងមកលើផែនដីនេះហើយទទួលជឿទើបជីវិតនឹងបានរស់នៅបាន 그런데 예수님이 우리 안에 들어가려면 성령에 의해서 된다라는 것입니다. អញ្ចឹងដើម្បីឲ្យព្រះយេស៊ូវគ្រីស្ទចូលមកក្នុងយើងបានគឺយើងត្រូវពឹងផ្អែកទៅលើព្រះវិញ្ញាណបរិសុទ្ធ 그렇게 우리에게 유익한 실상이라는 것은 성령이 오시는 것입니다. អញ្ចឹងភាពចំណេញភាពជាប្រយោជន៍សម្រាប់ជីវិតរបស់យើងគឺជាព្រះដ៏ជាជំនួយគឺជាព្រះវិញ្ញាណបរិសុទ្ធនឹងឯង 예수님께서 이 땅에 오셔서 가르치시고 이적을 행하셨습니다. ព្រះយេស៊ូវគ្រីស្ទបានជាមកលើផែនដីហើយព្រះយេស៊ូវគ្រីស្ទបានធ្វើសកម្មភាពបង្រៀនណែនាំដល់យើងទាំងអស់គ្នា 피 흘려 죽으시고 ព្រះអង្គបានធ្វើសកម្មភាពព្រះអង្គបានទទួលសកម្មភាពបង្ហូរព្រះលោហិតទ្រង់ 3일 만에 부활하셔서 승천하셨습니다. ហើយសគត់ហើយ3ថ្ងៃក្រោយមកព្រះអង្គមានបញ្ជូនរស់ឡើងវិញ 이렇게 하나님의 뜻을 예수님께서 완성시키시고 하실 일을 다 하셨습니다. អញ្ចឹងការងារដែលទ្រង់បានត្រូវបានបំពេញរួចស្រេចទៅអស់ហើយ 하나님 쪽에서는 다 했다라는 것입니다. មិនថាខាងតួនាទីដែលព្រះអង្គបានត្រូវបំពេញទ្រង់បានធ្វើគ្រប់លក្ខអស់ហើយ 그런데 그것이 나에게 어떻게 실제가 되고 경험이 되는가? ប៉ុន្តែទ្រង់បានបំពេញគ្រប់លក្ខអស់ហើយប៉ុន្តែតើសម្រាប់ខ្ញុំវិញសម្រាប់យើងផ្ទាល់ធ្វើម៉េចដែលបានពេញលេញបាននោះ 너희에게 보낼 성령을 통해 가능하다는 것입니다. ដើម្បីបានពេញលេញបានគឺព្រះអង្គប្រាប់ថានឹងប្រទានព្រះវិញ្ញាណបរិសុទ្ធព្រះឲ្យជំនួយដើម្បីបានបំពេញ 보혜사 성령만이 예수님이 이뤄놓으신 이 사실을 우리에게 실제되게 하시기 때문입니다. ចឹងតាមរយៈព្រះដ៏ជាជំនួយព្រះវិញ្ញាណបរិសុទ្ធដែលទទួលបានទើបជាបានពេញលេញ 복음은 지식이 아니라 체험해야 합니다. ដំណឹងល្អមិនមែនជាចំណេះដឹងទេដំណឹងល្អគឺជាបទពិសោធន៍ 내가 성경을 100번 읽었어도 체험하지 않는다. 이것은 문제가 있는 것입니다. បើសិនតែយើងអានព្រះគម្ពីរបានចប់100ដងក៏ដោយប៉ុន្តែយើងអត់ទទួលបានបទពិសោធន៍ជាមួយព្រះគឺជាបញ្ហាហើយ 복음은 체험해야 하는데 성령을 통해 복음이 체험된다라는 것입니다. ចឹងដំណឹងល្អទទួលដំណឹងល្អហើយយើងទទួលបានបទពិសោធន៍នោះឯងរាប់ថាជាដំណឹងល្អ 그러니까 우리가 이렇게 모여 말씀을 들을 때 ដូច្នេះនៅពេលនេះយើងកំពុងតែជួបជុំគ្នាហើយរៀនស្ដាប់ព្រះបន្ទូលព្រះ 히브리서 말씀을 시작하면서 다시 한번 결단하는 것입니다. តែយើងបានរៀននឹងព្រះបន្ទូលព្រះគម្ពីរហេព្រើរហើយយើងស្ដាប់ហើយយើងចាប់ផ្ដើមមានការបដិញ្ញាចិត្ត 나는 성령님만을 의지합니다. ខ្ញុំត្រូវតែពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធ 성령님으로 말씀 듣고 성령님으로 말씀을 경험하겠다라는 결단을 해야 하는 것입니다. ហើយស្ដាប់ព្រះបន្ទូលព្រះអង្គហើយយើងស្ដាប់ព្រះបន្ទូលព្រះអង្គយើងមានការបដិញ្ញាចិត្តជាមួយគ្នា 성령으로 아니하고는 예수님의 사건이 그냥 역사적인 사건으로 끝날 수밖에 없습니다. បើសិនមិនមានព្រះវិញ្ញាណបរិសុទ្ធទេប្រវត្តិសាស្ត្ររបស់ព្រះយេស៊ូវគ្រីស្ទព្រឹត្តិការណ៍របស់ព្រះយេស៊ូវគ្រីស្ទនឹងคล้ายទៅជាប្រវត្តិសាស្ត្រដូចរឿងព្រេងធម្មតាលើលោកីនឹងឯង 2000년 전 십자가에서 죽으신 그 예수님을 나는 보지도 못했습니다. យើងមើលព្រះយេស៊ូវគ្រីស្ទបានសុគតនៅលើឈើឆ្កាងកាលពី2000ឆ្នាំមុនយើងមិនអាចមើលឃើញព្រឹត្តិការណ៍នោះបាននោះទេ 예수님의 이적과 표적 보지 못했습니다. ហើយកិច្ចការងារសកម្មភាពរបស់ព្រះយេស៊ូវគ្រីស្ទរឿងអស្ចារ្យរបស់ព្រះយេស៊ូវគ្រីស្ទក៏យើងមើលមិនឃើញដូចគ្នាដែរ 그런데 성령님을 의지하면 성령님께서 그것을 믿고 경험시켜 주신다라는 것입니다. ប៉ុន្តែតាមរយៈព្រះវិញ្ញាណបរិសុទ្ធទ្រង់ជួយឲ្យយើងជឿសកម្មភាពនោះកាលពី2000ឆ្នាំនោះហើយយើងបានប្រែចិត្តទទួលជឿការអស្ចារ្យរបស់ព្រះយេស៊ូវ 그래서 예수님이 내가 떠나가고 그래서 성령이 오시는 것이 너에게 유익이라고 말씀하신 것입니다. ដូច្នេះហើយបានព្រះយេស៊ូវគ្រីស្ទបានមានបន្ទូលថាទាល់តែទ្រង់ចាក់ចេញទៅហើយទ្រង់បានប្រទានព្រះដ៏ជាជំនួយគឺព្រះវិញ្ញាណបរិសុទ្ធនោះគឺជាប្រយោជន៍សម្រាប់អ្នករាល់គ្នាល្អជាជាង 이렇게 성령이 오셔야 하기 때문에 예수님이 제자들에게 떠나시면서 이런 말씀을 하십니다. អញ្ចឹងហើយនៅពេលអញ្ចឹងបានព្រះយេស៊ូវបានមានបន្ទូលទៅកាន់សាវករបស់ទ្រង់ថាពេលព្រះវិញ្ញាណបរិសុទ្ធព្រះទ្រង់បានចាក់ចេញទៅព្រះវិញ្ញាណបរិសុទ្ធនឹងយាងមក 사도행전 1장 4절에 사도와 같이 모이사 저희에게 분부하여 가라사대 예루살렘을 떠나지 말고 내게 들은 바 아버지의 약속하신 것을 기다리라.
ព្រះនេះគេកាយចំពុក1ខ4បានមានបន្ទូលថារួចមកកាលបានប្រជុំទាំងអស់គ្នាហើយនោះទ្រង់ហាមមិនឲ្យគេចេញពីក្រុងយេរូសាឡឹមឡើយដោយបន្ទូលថាត្រូវឲ្យនៅចាំសេចក្តីសន្យានៃព្រះវរបិតាដែលអ្នករាល់គ្នាបានលើខ្ញុំថ្លែងប្រាប់ហើយ 약속하신 것이 무엇입니까? តើសេចក្តីសន្យាគឺជាអ្វី 성령을 기다리라는 것입니다. គឺឲ្យរងចាំសេចក្តីសន្យាគឺឲ្យរងចាំព្រះវិញ្ញាណបរិសុទ្ធនឹងឯង 너희 다른 데 가지 말고 성령이 오실 때까지 잠잠히 기다리고 있으라는 ប្រាប់ 것입니다. ថាឯងកុំទិនតណាកុំធ្វើអ្វីសូមឲ្យរងចាំព្រះវិញ្ញាណបរិសុទ្ធសិន 그러니까 우리도 마찬가지로 내가 성령님을 어느 만큼 의지하고 있는지 생각해 봐야 합니다. ដូចគ្នាអញ្ចឹងដែរយើងមិនធ្វើយ៉ាងណាក៏ដោយយើងត្រូវតែរងចាំពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធ 그리고 내가 성령님께 맡긴 삶을 산다면 내 삶 또한 유익해질 수밖에 없습니다. អញ្ចឹងហើយជាប្រយោជន៍ដែលយើងត្រូវនឹកចាំនឹងគឺយើងត្រូវតែចាំនៅព្រះវិញ្ញាណបរិសុទ្ធ 유익은 성령님께 의지하는 것입니다. គឺអញ្ចឹងជាប្រយោជន៍នឹងយើងត្រូវតែរងចាំព្រះវិញ្ញាណបរិសុទ្ធ 그러면 성령님이 인도해 주시는 것입니다. ពេលនោះឯងព្រះវិញ្ញាណបរិសុទ្ធនឹងដឹកនាំយើង 그러니까 아침에 일어나자마자 អញ្ចឹងនៅពេលយើងព្រឹកឡើងក្រោយភ្លាមនឹងឯង 아이고 피곤해. យើងក៏ថាអូនឿយហត់ណាស់ 아 오늘 할 일 많은데 គឺការងារយើងត្រូវធ្វើច្រើនណាស់ព្រឹកឡើង 이런 말을 하는 것이 아니라 យើងក៏មិននិយាយអញ្ចឹងអី 아침에 일어나자마자 ពេលក្រោយព្រឹកឡើងភ្លាម 나는 오늘도 성령님만을 의지합니다. ថ្ងៃនេះខ្ញុំនឹងពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធ 내 삶을 인도해 주십시오. សូមព្រះអង្គដឹកនាំជីវិតខ្ញុំប្រចាំថ្ងៃ 이렇게 성령님을 의지하는 사람이 있다면 그 사람의 하루는 완전히 달라지는 것입니다. អញ្ចឹងអ្នកជីវិតមនុស្សដែលបានពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធជីវិតនៅក្នុងមួយថ្ងៃនឹងមានការផ្លាស់ប្រែរហូតតទៅ 복음은 그림의 떡이 아닙니다. ដំណឹងល្អមិនមែនជារូបនំប៉័ងនោះទេ 복음은 실제입니다. ដំណឹងល្អគឺជារឿងពិត 그리고 복음은 능력입니다. ហើយដំណឹងល្អគឺមានប្រជាស្ដារ 근데 이 복음을 성령님께서 체험시켜 주신다라는 것입니다. អញ្ចឹងដំណឹងល្អនឹងឯងគឺព្រះវិញ្ញាណបរិសុទ្ធបានផ្ដល់អំណាចឲ្យដំណឹងល្អនឹងមានប្រជាស្ដារផងដែរ 그러니까 이 자리에서 말씀이 믿어지지 않거나 경험하고 싶다면 성령님을 더 의지하면 되는 것입니다. ដូច្នេះហើយក្នុងពេលវេលានេះលោកគ្រូអ្នកគ្រូបងប្អូនទាំងគ្នាចង់ទទួលបានបទពិសោធន៍ហើយពឹងផ្អែកទទួលបានជោគជ័យនៃតាមរយៈព្រះបន្ទូលព្រះអង្គសូមត្រូវតែពឹងលើព្រះវិញ្ញាណបរិសុទ្ធផងដែរ 하나님의 말씀을 믿게 해 주십시오. អធិដ្ឋានទៅព្រះអង្គអើយសូមទ្រង់ជួយខ្ញុំឲ្យខ្ញុំទទួលជឿលើព្រះបន្ទូលនៅថ្ងៃនេះ 하나님의 말씀을 경험시켜 달라고 매달리면 체험되는 것입니다. យើងសូមព្រះអង្គឲ្យយើងបានទទួលបានបទពិសោធន៍តាមរយៈព្រះបន្ទូលថ្ងៃនេះ 그러면 믿어지게 되는 것입니다. ពេលនោះឯងព្រះវិញ្ញាណបរិសុទ្ធនឹងជួយយើងឲ្យមានក្តីជំនឿកាត់ឡើង 그래서 요한복음 14장 26절에 보혜사 곧 아버지께서 내 이름으로 보내실 성령 그가 너희에게 모든 것을 가르치시고 내가 너희에게 말한 모든 것을 생각나게 하시리라. ដោយព្រះវិយូហានចំពុក14ខ26ថាតែព្រះដ៏ជាជំនួយគឺជាព្រះវិញ្ញាណបរិសុទ្ធដែលព្រះវរបិតានឹងចាត់មកដោយនៅឈ្មោះខ្ញុំទ្រង់នឹងបង្រៀនអ្នករាល់គ្នាពីគ្រប់សេចក្តីទាំងអស់ក៏នឹងរំលឹកពីគ្រប់ទាំងសេចក្តីដែលខ្ញុំបានប្រាប់ដល់អ្នករាល់គ្នាដែរ 내가 2000년 전 그 자리에 없었어도 ទោះបីកាលពី2000ឆ្នាំមុនមិនមាននៅកន្លែងនោះមិនមានយើងក៏ដោយ 내가 오늘 성령님을 의지하고 성령님을 사모하면 ប៉ុន្តែថ្ងៃនេះពេលវេលានេះយើងចាប់ផ្ដើមពឹងផ្អែកនឹងជឿលើព្រះវិញ្ញាណបរិសុទ្ធ 마태복음부터 마가 누가 요한 예수님이 말씀하신 그 말씀이 나에게 오늘 실제가 된다라는 것입니다. នៅពេលយើងចាប់ផ្ដើមពឹងព្រះវិញ្ញាណបរិសុទ្ធតាំងពីម៉ាថាយរហូតម៉ាថាយមកកលូកានឹងឯងគឺយើងចាប់ផ្ដើមទទួលបទពិសោធន៍ជាមួយនឹងព្រះបន្ទូលនឹងឯង 그리고 내 상황 가운데 그 말씀을 의지해야 할 때 모든 것을 생각나게 해주신다라는 것입니다. អញ្ចឹងទោះបីស្ថានភាពនៅថ្ងៃស្អែកកើតឡើងក៏ដោយគឺយើងមានជីវិតរស់នៅក្នុងការពឹងផ្អែកទៅលើព្រះវិញ្ញាណបរិសុទ្ធ 그러니까 우리는 성령님을 의지하고 의지해야 하는 것입니다. អញ្ចឹងហើយបានយើងពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធហើយពឹងផ្អែកទៀត 뿐만 아니라 요한복음 15장 26절에 내가 아버지께로서 너희에게 보낼 보혜사 곧 아버지께로서 나오시는 진리의 성령이 오실 때 그가 나를 증거하실 것이요. មិនត្រឹមតែដូចព្រះគម្ពីរយូហានចំពុក15ខ21ថាប៉ុន្តែកាលណាព្រះដ៏ជាជំនួយទ្រង់ជាងមកដែលខ្ញុំនឹងចាត់មកពីព្រះវរបិតាគឺជាព្រះវិញ្ញាណនៃសេចក្តីពិតដែលចេញពីព្រះវរបិតាមកព្រះអង្គនោះទ្រង់នឹងធ្វើបន្ទាល់ពីខ្ញុំ 성령이 예수를 증거해 주신다라는 것입니다.
ព្រះវិញ្ញាណបរិសុទ្ធជាសាក្សីជាអ្នកទីបន្ទាល់របស់ព្រះយេស៊ូវ 그래서 사도행전 1장 8절에서 ដូច្នេះក្នុងព្រះគម្ពីរកិច្ចការពុក2ខ8 성령이 임하시면 너희가 증인이 된다라는 것입니다. ប្រាប់ថានៅពេលដែលអ្នកបានមានព្រះពេញព្រះវិញ្ញាណបរិសុទ្ធអ្នកគឺជាទីបន្ទាល់របស់ព្រះ 여러분은 아무나 증인이 되는 것 아닙니다. លោកគ្រូនេះគឺបងប្អូនទាំងអស់មិនចេះតែជាទីបន្ទាល់នោះទេ 증인은 진짜 보고 경험한 사람이 증인입니다. អ្នកដែលទទួលបានទីបន្ទាល់គឺជាអ្នកដែលទទួលបានបទពិសោធន៍ 그러니까 성령님이 오시면 예수님의 모든 공생의 그 말씀을 나에게 경험시켜 주시겠다라는 것입니다. នៅពេលដែលព្រះវិញ្ញាណបរិសុទ្ធយាងមកគឺព្រះអង្គនឹងធ្វើទីយើងនឹងធ្វើទីបន្ទាល់អំពីព្រះយេស៊ូវគ្រីស្ទគ្រប់ការទាំងអស់ 다른 누군가가 아니라 제자들만 경험하는 것이 아니라 មិនចាំបាច់តែសិស្សព្រះយេស៊ូវមិនចាំបាច់តែសាវករបស់ព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះនោះទេ 오늘 성령님을 의지하고 성령 충만한 자가 예수님의 그 모든 것을 체험하게 된다라는 것입니다. នរណាក៏ដោយឲ្យតែពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធពេលនោះយើងនឹងទៅធ្វើទីបន្ទាល់អំពីព្រះយេស៊ូវគ្រីស្ទហើយ 그리고 그렇게 경험했기에 체험했기에 예수의 증인이 되는 것입니다. ផ្លូវបទពិសោធន៍ជាមួយព្រះបន្ទូលការរៀនព្រះបន្ទូលព្រះអង្គទាំងបានគឺគ្រប់ទាំងអស់យើងធ្វើទីបន្ទាល់អំពីព្រះយេស៊ូវ 그래서 예수님이 보혜사 성령이 오시는 게 너희에게 유익하다라고 말씀하신 것입니다. ដូច្នេះហើយព្រះយេស៊ូវបានមានបន្ទូលថាការដែលព្រះវិញ្ញាណបរិសុទ្ធទ្រង់ជាជំនួយយ៉ាងមកនោះគឺមានប្រយោជន៍ដល់អ្នករាល់គ្នាជាជាង 그러므로 우리는 성령 충만해야 합니다. ដូច្នេះយើងទាំងអស់គ្នាត្រូវចាំបាច់ត្រូវតែពេញដោយព្រះវិញ្ញាណបរិសុទ្ធ 성령님을 더 의지하고 성령님을 더 사랑해야 합니다. យើងត្រូវតែពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធហើយត្រូវតែស្រឡាញ់ព្រះវិញ្ញាណបរិសុទ្ធ 모든 순간마다 성령님을 인정해 드려야 합니다. គ្រប់ទាំងអស់យើងត្រូវតែទទួលស្គាល់ផងដែរព្រះវិញ្ញាណបរិសុ 그렇게 ទ្ធ 성령님을 의지하고 의지할 때 យើងនៅពេលដែលយើងពឹងផ្អែកព្រះវិញ្ញាណបរិសុទ្ធហើយពឹងផ្អែកព្រះវិញ្ញាណបរិសុទ្ធ 우리는 예수님을 더욱 믿고 따르게 되고 ហើយយើងនៅតែដល់ពេលនោះយើងមើលយើងនៅតែតាមព្រះយេស៊ូវគ្រីស្ទហើយនឹងរឹងមាំជាមួយនឹងព្រះយេស៊ូវ 복음을 오늘 체험하게 되고 ហើយដំណឹងល្អយើងចាប់ផ្ដើមទទួលបានបទពិសោធន៍ពីពេលនេះតទៅ 그래서 예수의 증인된 삶을 살아갈 수 있게 되는 것입니다. ពេលនោះឯងយើងនឹងក្លាយជាជីវិតដែលរស់នៅទីបន្ទាល់របស់ព្រះយេស៊ូវ 성령님을 의지합시다. សូមពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធចុះ 성령 충만합시다. សូមឲ្យពេញបានព្រះវិញ្ញាណបរិសុទ្ធចុះលោកគ្រូ 그러면 오늘 하나님의 말씀이 나에게 실제가 되는 것입니다. បងប្អូនអើយអញ្ចឹងពេលនេះថ្ងៃនេះសូមទទួលបានបទពិសោធន៍ជាមួយព្រះបន្ទូលព្រះអង្គចុះ 그리고 제자들에게 말한 것처럼 예수의 증인된 삶을 오늘부터 살아갈 수 있게 되는 것입니다. ដូចជាសាវកអង្គបានប្រាប់ថាចាប់ពីថ្ងៃនេះទៅនឹងរស់នៅទទួលបានបទពិសោធន៍ជាមួយព្រះបន្ទូលព្រះអង្គផងដែរ 우리 함께 기도하겠습니다. សូមសូមចិត្តអធិដ្ឋានជាមួយគ្នា 우리 첫째로 성령님 의지합니다. ទីមួយយើងត្រូវពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធ 나는 성령님을 사랑합니다. ខ្ញុំត្រូវស្រឡាញ់ព្រះវិញ្ញាណបរិសុទ្ធ 성령이시여 나로 충만하게 임하여 주십시오. សូមព្រះវិញ្ញាណបរិសុទ្ធគង់នៅជាមួយខ្ញុំពេញដោយព្រះវិញ្ញាណបរិសុទ្ធផង 우리 마음껏 성령님을 의지하며 기도하겠습니다. យើងអធិដ្ឋានពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធជាមួយគ្នា 나는 성령님을 의지합니다. 성령님 ខ្ញុំពឹងផ្អែកលើ 의지합니다. ព្រះវិញ្ញាណបរិសុទ្ធ 성령으로 좀 충만케 하여 빨리 주십시오. 빨리 나는 성령님만을 의지합니다. ខ្ញុំទ្រង់ជួយ 정말로 ខ្ញុំ 예수의 ព្រះវិញ្ញាណ 증인된 បរិសុទ្ធ 삶을 살기 원합니다. សូម 내가 할 수 있는 게 ខ្ញុំរស់នៅ 없습니다. 말씀을 깨달을 능력도 말씀을 전할 능력도 없고 아버지 어떻게 경험해야 체험해야 말할 수 있는 건 아니겠습니까? 그냥 지식적으로 야 이 말씀이 여기에 있어 저 말씀이 저기 있어가 아니라 내가 체험하며 언제 어디서나 그 말씀을 전할 수 있는 건 아니겠습니까? 성령님 도와주십시오. 하나님의 말씀을 체험시켜 주시고 성령이시여 예수를 더 알게 도와주시고 성령이시여 예수를 경험하게 도와주십시오. 성령이시여 나로 충만하게 하사 예수만 말하고 예수만 자랑하고 예수만 증거하는 인생을 수 있도록 도와주십시오. 나로 성령 충만케 하여 주십시오. 나로 성령님의 인도하심을 받게 도와주십시오. 나로 성령님만을 사랑하는 인생이 될 수 있도록 성령이시여 나를 이끌어 주시고 성령이시여 나를 붙잡아 주시고 성령이시여 나로 충만하게 역사해 주십시오. 나는 오직 성령님만 의지합니다. 나는 성령님만 의지합니다. 성령님만 의지합니다. 성령님 나를 인도해 주십시오. 성령 충만케 하여 주시옵소서. 예수 이름으로 기도드렸습니다. 아멘. 우리 다시 한번 기도하시겠습니다. យើងនឹងទៅតាមម្ដងទៀតជាមួយគ្នា 성령을 통해 예수를 더욱 믿고 증거하게 하옵소서. តាមរយៈព្រះវិញ្ញាណបរិសុទ្ធយើងនឹងមានក្តីជំនឿជឿលើព្រះយេស៊ូវគ្រីស្ទបានរឹងមាំ 정말 복음을 체험해서 소문내는 자가 될 수 있도록 우리 자신을 축복하면서 기도하겠습니다. តាមរយៈដំណឹងល្អយើងទទួលបទពិសោធន៍សូមអធិដ្ឋានប្រទានពរខ្លួនឯង 하나님 아버지
성령을 통해 우리는 예수를 더 알기 원합니다. 예수를 더 믿기 원합니다. 예수님을 따르기 원합니다. 하나님 아버지 이 시간 예수 이름으로 기도하오니 성령 하나님 함께 해주시고 성령 하나님 인도해 주십시오. 예수 이름으로 기도하오니 성령이 시와 함께 해주셔서 우리 모두가 예수의 사람 예수의 증인 되기 원합니다. 아버지 멀리 있는 복음 정말로 그냥 그 성경 안에 있는 말씀 그 글자가 아니라 하나님의 말씀이 살았고 운동력 있음을 성령을 통해 체험하기 원하고 성령을 통해 믿기 원하고 성령을 통해 순종해 나가기 원하오니 성령이시여 우리를 성령 충만케 하여 주시고 이 귀한 말씀을 체험하고 소문내는 자들 될 수 있도록 예수 이름으로 축복하여 주시옵소서. 예수 이름으로 기도드렸습니다. 아멘. 아멘. 우리 디스커션 하겠습니다. អរគុណព្រះអង្គយើងនឹងដល់កម្មវិធីពិភាក្សាជាមួយគ្នា 첫 번째ទី1 성령님이 나에게 유익한 이유는 무엇입니까? ព្រះវិញ្ញាណបរិសុទ្ធដែលជាប្រយោជន៍របស់ខ្ញុំគឺជាអ្វីអ្វីទៅជានៅពេលមានព្រះវិញ្ញាណបរិសុទ្ធនោះអ្វីទៅជាប្រយោជន៍របស់យើង 그러니까 왜 성령님이 나에게 유익하십니까? ហេតុអ្វីបានជាព្រះវិញ្ញាណបរិសុទ្ធជាប្រយោជន៍របស់ខ្ញុំ 두 번째는 ទី2 나는 이제 성령님과 어떻게 지내겠습니까? ទី2ប្រាប់ថាខ្ញុំហើយនឹងព្រះវិញ្ញាណបរិសុទ្ធមានទំនាក់ទំនងជាមួយគ្នាយ៉ាងម៉េច 뭐 예를 들어서 나는 성령님을 사랑한다고 고백하겠습니다. ឧទាហរណ៍ខ្ញុំមានបទពិសោធន៍ជាមួយព្រះវិញ្ញាណបរិសុទ្ធតាមរយៈខ្ញុំស្រឡាញ់ព្រះវិញ្ញាណបរិសុទ្ធ 아침에 일어나서 성령님을 부르겠습니다. តាមរយៈដោយសារតែខ្ញុំស្រឡាញ់ព្រះវិញ្ញាណបរិសុទ្ធព្រឹកឡើងក្រោកពេលណាខ្ញុំហៅព្រះវិញ្ញាណបរិសុទ្ធព្រឹកឡើង 말씀을 읽을 때 더 성령님을 의지하며 읽겠습니다. ហើយនៅពេលអានព្រះគម្ពីរខ្ញុំតែងតែពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធដើម្បីផ្ដល់ប្រាជ្ញាដល់ខ្ញុំ 좀 구체적으로 성령님과 나는 어떻게 지내겠는지 또 나눠주시면 되겠습니다. អញ្ចឹងមានតែយើងចែកម្លែកជាមួយគ្នាដែលយើងទទួលបានបទពិសោធន៍ក្នុងការដែលយើងមានទំនាក់ទំនងមួយព្រះវិញ្ញាណបរិសុទ្ធហ្នឹងយ៉ាងម៉េចខ្លះអញ្ចឹងយើងចែកម្លែកជាមួយគ្នា 우리 함께 디스커션 하겠습니다. បាទយើងពិភាក្សាជាមួយគ្នាខំសម្រាប់គឺខាងកូរ៉េវិញគឺថាអ្វីដែលព្រះវិញ្ញាណបរិសុទ្ធដែលមានប្រយោជន៍សម្រាប់ពួកគាត់ហ្នឹងគឺឲ្យព្រះវិញ្ញាណបរិសុទ្ធជួយឲ្យស្គាល់ទី1ស្គាល់ព្រះយេស៊ូវហើយបានទទួលជឿព្រះយេស៊ូវហើយឲ្យយើងដឹងអំពីស្គាល់ឲ្យដឹងអំពីព្រះយេស៊ូវហើយមួយទៀតតាមរយៈព្រះវិញ្ញាណបរិសុទ្ធដែលមានទំនាក់ទំនងជាមួយសាសនាហ្នឹងគឺឲ្យពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធហើយសារភាពអំពើបាបបាទ 감사합니다. 어쿤 정말 의지할 수 있는 분이 있다라는 거는 너무 감사한 겁니다. ទាំងជីវិតយើងនៅពេលដែលមានការដូចថាមានអ្នកដែលយើងត្រូវការពឹងផ្អែកហ្នឹងអរគុណព្រះអង្គមែនទែនដែលយើងមានអ្នកដែលយើងពឹង 그리고 우리는 이 말씀을 스스로 깨닫고 이해할 수 없습니다. អញ្ចឹងតាមរយៈព្រះបន្ទូលនឹងឯងយើងមិនអាចព្យាយាមដឹងរលឹកខ្លួនឯងតាមរយៈប្រាជ្ញាខ្លួនឯងបានទេព្រះបន្ទូលនឹង 그런데 성령님을 보내주셔서 성령님만 의지하면 된다라는 것입니다. ប៉ុន្តែតាមរយៈព្រះវិញ្ញាណបរិសុទ្ធទន្ទានមកធ្វើយើងមិនដឹងការនឹងបាន 그래서 오늘부터 성령님과 인사를 자주 하시길 바랍니다. អញ្ចឹងហើយចាប់ពីថ្ងៃនេះទៅសូមត្រៀមចិត្តត្រៀមកាយស្វាគមន៍ជំរាបសួរព្រះវិញ្ញាណបរិសុទ្ធឲ្យបានល្អផងដែរ 쭈무립수어 성령님. ជំរាបសួរព្រះវិញ្ញាណបរិសុទ្ធ 뭐 어쿤찌란 성령님. ឬក៏អរគុណច្រើនព្រះវិញ្ញាណបរិសុទ្ធត្រូវតែអញ្ចឹងឡើង 똑서바이테 성령님. ហើយបាទសុខសប្បាយទេព្រះវិញ្ញាណបរិសុទ្ធ 쭈무리리어만 하지 마세요. សូមកុំនិយាយជំរាបលាព្រះវិញ្ញាណបរិសុទ្ធណាកុំនិយាយ 감사하고 찬양하고 성령님을 의지하면서 나아갑시다. បាទយើងត្រូវចេញដំណើរទៅអរគុណព្រះវិញ្ញាណបរិសុទ្ធស្រឡាញ់ព្រះវិញ្ញាណបរិសុទ្ធអរគុណព្រះវិញ្ញាណបរិសុទ្ធគឺជីវិតយើងគឺត្រូវតែអញ្ចឹងពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធ 성령님을 의지할 때 예수 내 구주가 얼마나 실제적이고 능력 있는지 체험하게 됩니다. នៅពេលដែលយើងពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធយើងចេញសម្លេងថាព្រះយេស៊ូវជាព្រះអង្គម្ចាស់សង្គ្រោះរបស់ខ្ញុំគឺអស្ចារ្យមែនទែន 예수 내 구주. យេស៊ូនៃគូជូភាសាកូរ៉េយេស៊ូនៃគូជូព្រះយេស៊ូគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់ខ្ញុំ យេស៊ូនៃគូជូព្រះយេស៊ូគ្រីស្ទជាព្រះអង្គម្ចាស់របស់ខ្ញុំប្រែថាអញ្ចឹងព្រះយេស៊ូគ្រីស្ទជាព្រះអង្គម្ចាស់របស់ខ្ញុំ 아멘. អាមែន 어쿤찌란
អរគុណច្រើនជំរាបលាលោកគ្រូអ្នកគ្រូ គុណច្រើន ជួបគ្នា យេគុណនេះគូជូ 아멘. ជួបគ្នាទៅក្រោយ ទូនេះគូជូ 예수 내 구주 아멘.